ចិត្តចារីរ៉ាចារីរ៉ារ៉ា មានរឿងមួយចង់ប្រាប់ពូឃ្លាំង ចារីរ៉ារ៉ាចារីរ៉ារ៉ាចារីរ៉ារ៉ាចារីរ៉ាចាចា ចូលឆ្នាំចង់ទៅលេងសៀមរាប មិនដឹងលុយនៅឯណា មិនចឹង គេបបួលទិញកាភ្លើងបាញ់ទឹក មិនដឹងលុយនៅឯណា អូយយកថោកថោកអើ ចារីចា សម្រាប់ចិត្តច្រកទឹកដាក់ថង់ពួកម៉ាវាសួរថា ថាម៉េចថាម៉េចហេ ចូលឆ្នាំឯងទៅណាចូលឆ្នាំឯងទៅណាចូលឆ្នាំឯងទៅណា ចារីរ៉ាចាចា ជិះម៉ូតូអត់មួកប៉ូលីសចាប់គាត់សួរប្រញាប់ទៅណា ចុះឲ្យមិនតាក់មួក គាត់ចេញបងផាក60000ខ្ញុំសុំ5ដុល្លារ ហើយប៉ូលីសថាម៉េចចុះ ចារីចា ប៉ូលីសឲ្យគោរពច្បាប់រួចចាប់សួរខ្ញុំថា ថាម៉េចថាម៉េចហេ ចូលឆ្នាំឯងទៅណាចូលឆ្នាំឯងទៅណាចូលឆ្នាំឯងទៅណា ចារីរ៉ាចាចា មុននឹងចេញខឹងចិត្តសួរប៉ូលីសវិញពួកឯងនឹង fan អ្នកណា ហើយ fan ណាគេចុះ ប្រាប់ត្រង់ fan ជា David ឬក៏ fan វ៉ាន់ដា ឯងថា fan វ៉ាន់ដា ចារីចា ប៉ូលីសអៀនអោនមុខចុះរួចខ្សឹបប្រាប់ខ្ញុំថា ថាម៉េចថាម៉េចហេ fan អ៊ីណូទេណា fan អ៊ីណូទេណា fan អ៊ីណូទេណា លោកកប៉ៅឃើញលុយសល់10000ទិញកាត2ដុល្លារ ទិញធ្វើអី បើចូលភ្លាមកាត់អស់មួយរៀលកន្លះមិនដឹងបាត់ទៅណាខឹងចិត្តរត់ទៅសួរក្រុមហ៊ុន ក្រុមហ៊ុនសួរវិញថា ថាម៉េចថាម៉េចហេ ចូលឆ្នាំពូទៅណាចូលឆ្នាំពូទៅណាចូលឆ្នាំពូទៅណា ចារីរ៉ាចាចា ចិត្តដល់ថ្ងៃត្រូវទៅស្រុក មិនដឹងលុយនៅណា ដូចគ្នាហ្នឹងអើយ ឆ្នាំមុនទៅទទួលតែអ្នកផឹកភ្លេចទទួលទេវតា អាមែនទៅតែផឹកមែនហ្នឹង ចារីចា អត់ឃើញផ្ញើលុយឲ្យម៉ែម៉ែទេមកសួរថា ថាម៉េចថាម៉េចហេ ចូលឆ្នាំឯងទៅណាចូលឆ្នាំឯងទៅណាចូលឆ្នាំឯងទៅណា ចារីរ៉ាចាចា ចាស់ហើយចង់រកប្រពន្ធតែមិនដឹងលុយនៅឯណា កុំនិយាយឯសែន កប៉ៅសល់លុយ40000មិនដឹងថាទៅណា ចុះឯងទៅកន្លែងនោះអូ មកវត្តភ្នំជួបខ្មោចអាចក់ថាអាចក់សួរថា ថាម៉េចថាម៉េចហេ ចូលឆ្នាំបងទៅណាចូលឆ្នាំបងទៅណាចូលឆ្នាំបងទៅណា ចារីរ៉ាចាចា ឥឡូវឈប់ច្រៀងប៉ុណ្ណឹងចុះព្រោះមិនដឹងចាប់ពេលណា អាឥឡូវអញរកកន្លែងចាប់អត់ឃើញសោះ សុំប្រពន្ធកុំឲ្យឆ្លោះគ្នា ជាមួយនឹងសង្សារ និយាយយ៉ាងបានទៀត ចារីចា ចូលឆ្នាំទៅស្រុកធ្វើបុណ្យកុំទៅតែផឹកស្រា ហើយ ចូលឆ្នាំយើងទៅណាចូលឆ្នាំយើងទៅណាចូលឆ្នាំយើងទៅណា ចារ៉ាចាចាចារ៉ាចាចាចារ៉ាចារីរ៉ារ៉ា ចូលឆ្នាំទៅណាបងប្អូន ចារ៉ាចាចាចារ៉ាចារីរ៉ារ៉ា ទៅណាបងប្អូន ចារ៉ាចាចារ៉ាចារីរ៉ារ៉ា ថាម៉េចថាម៉េចហេ ចារីរ៉ារ៉ាចារីរ៉ារ៉ាចារីរ៉ារ៉ា